បាទបងប្អូននេះដើមកាហ្វេនេះម្រេចក៏ដាំក្បែរដាំកាហ្វេនោះប៉ុន្តែអត់កើតទេប៉ុន្តែដីនេះដីត្រូវជាមួយដីកាហ្វេអញ្ចឹងផ្លែនេះនេះចាប់ដាំផ្លែឥឡូវនឹងខ្ញុំមកមើលដើមប៊ឺបាទប៊ឺមណ្ឌលគិរីប៊ូស្រាមិនមានដើមត្រេនដើមអត់មានផ្លែប៉ុណ្ណឹងអូនោះមានអាប៊ឺនេះដូចជាទុំទុំនេះទុំពណ៌សមិនដើម2ដើម3ដើម4ដើមនេះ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 ទុំអឺចាស់5ដើម6ដើមត្រេនបានមួយដើមមួយដើមនោះងាប់អត់ដឹងយើងអត់ចេះថែចឹងឥឡូវនេះបានមកដើមផ្លែនេះនេះនេះផ្លែនេះបងមើលផ្លែវាខ្ញុំបេះសិនងាយហ្នឹងស្អែកថ្ងៃអាទិត្យខ្ញុំមកបេះហើយយកទៅខេតយកទៅខេតឲ្យអ្នកធ្វើការជាមួយគ្នាម្នាក់ពីរវាផ្លែពីរវាផ្លែទៅយកមានអីឲ្យយើងឲ្យផ្លែប៊ឺទៅចាស់មើលក្រងអូនេះជ្រុះជ្រុះនេះជ្រុះស្អុយនេះផ្លែ2 3 4អូក្រងនោះនោះនោះផ្លែច្រើនណាអាចចូល30ផ្លែ50អាចចុះ50មើលសាច់ខ្ញុំមកបេះអានឹងបេះ4សិនយើងមើលសាច់វាល្មួតបងប្អូនបើនេះល្មួតបាទនេះនេះនេះល្មួតនេះនេះនេះឆ្ងាញ់ណាស់ឆ្ងាញ់ល្មួតហ្មងឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់អត់ទាន់ស្អុយខ្ញុំស៊ីឆ្ងាញ់ណាស់ឆ្ងាញ់ណាស់ខែនឹងខែ7ថ្ងៃទី20